បុរសដែលស្រឡាញ់អ្នកពិត គេនឹងតែងតែឆ្លៀត chat text ឬ call ទៅអ្នកទោះត្រឹមតែមួយនាទី ឬក៏រវល់យ៉ាងណា ព្រោះការនឹករលឹកនិងចង់ដឹងសុខទុក្ខអ្នក អ្នកនឹងជាមនុស្សម្នាក់ដែលគេតែងតែនឹកដល់រាល់ពេលព្រឹកក្រោកពីគេង បើគេគេងមុនអ្នកគេនឹងប្រាប់អ្នក ហើយបើគេក្រោកមុនគេនឹង call ឬ chat អ្នកភ្លាមៗដូចគ្នា គេនឹងតែងតែសួរនាំអ្នកថា នៅទីណា ទៅណា ទៅធ្វើអ្វី និងនៅជាមួយអ្នកណា មិនមែនជាការប្រច័ណ្ឌឬហួងហែងនោះទេ តែវាជាការបង្ហាញក្តីស្រឡាញ់និងបារម្ភយកចិត្តទុកដាក់ ហើយបើគេស្រឡាញ់អ្នកពិត មិនថាមានរឿងអ្វី ឬរវល់ខ្លាំងបែបណា គេនឹងអាចឆ្លៀតពេលវេលាសម្រាប់អ្នកជានិច្ច ប្រឹងរកលុយភ្លេងគិតដល់អូនសុំទុំស្ងួ